ឺទឹកដូងផ្អែមប្រភេទទី1នេះគឺមាននិយមន័យដោយសារកោសិកាមូលហេតុដើមតងឫសគល់របស់វាដោយសារកោសិកាបេតាសេលុំពេងដែលមានមុខងារផលិតអង់សូលីននឹងវាអសកម្មដែលធ្វើឲ្យអត្រាជាតិស្ករនៅក្នុងឈាមមានការកើនឡើងយ៉ាងគំហុកអ៊ីនស៊ូលីនដាយាបេតឬក៏អ៊ីនស៊ូលីនឌីផេនដិនដាយាបេតឥឡូវនេះជំងឺទឹកនោមផ្អែមប្រភេទទី1នេះគឺមានការកើនឡើងខ្លាំងចំពោះកុមារនិងចំពោះមនុស្សវ័យជំទង់ចូលទៅក្នុងប្រអប់សួយរបស់ YouTube នឹងវាពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត